ទេពួករអវ៉ាមិនគំចៃណាត់ទៅនេះនោះគេមិនដាក់តែណាណាមិនទៅដាក់ច្រើនឃើញមិនដាក់តែណាពេលមិនចៃខៀវណានេះគាត់មានទេយាយអត់លឺផងទេអត់មានចៃខៀវទេអានេះនេះគឺចៃមកកាលនោះហើយនេះគេមានកដាប់ផលិតផ្ដិតទៅទេអីណាស្រីផ្ដិតទៅកដាអានេះចៃខៀវនេះគេចៃនេះខៀវណ៎ណ៎តើគេចាញ់ខៀវចាំគឺទៅជ្រះបាទនេះក៏វាពពុខៀវណាខុសពីគេបើគាត់នោះដាក់ឡើងណាឡើងខៀវទៅណាយ៉ាមកទៅយ៉ាងណាណាយ៉ាទៅយ៉ាងណាទេណត់ណាទេដាក់រួចជូតយកក្តាស់ឲ្យដុតក្តាស់ហ្នឹងមិនលេងចាំជូតផងអំច្បាយដាក់តែមកឡមែននេះទៅដាក់ដាក់ច្រើនណាស់សិតគេដាក់ឲ្យវាចៃលពពុះលសើរហ្នឹងគេដាក់ដាក់អត់តែពេលដាក់លពពុះលសើរហ្នឹងអានេះស៊ីឲ្យវាស៊ីលំតួគេជូតមកលចៃវាខៀវណាគាត់ទេចុះហើយអូខេជូតយោស៊ីមកមិនអញខ្វៃទេទូទូជួតដកដាស់នេះទៅយកវិបាកតែចុះហ៎ទៅហ្នឹងមករោមកនេះហ៎ដាក់មកចោលកន្លែងនៅវាស៊ីហើយវាចៃខៀវទៀតអាចច្រើនតែក្រឡោះគេដែរដាក់ច្រើនតែមិនអង្គទេដូចខេវតែមែនដែរនៃយុសា